នេះគេហៅថាកូន Dinosaur កូន Dinosaur អត់មានទេ នៅសល់មួយហ្នឹងឯង សល់មួយហ្នឹង អូបាទចឹងបានមុខរៀងស្តៀងខ្ញុំទិញបុលតិចដែរ អរគុណច្រើនបងប្អូនរងចាំយូរណាស់ចូលចិត្តកម្មវិធី Killer Karaoke Cambodia អត់ហូម្ដងទៀតខ្លាំងឡើងមួយ បាទអរគុណឥឡូវដូចដែលលោកអ្នកបានឃើញនៅក្នុងរដូវកាលទី2នៅក្នុងកម្មវិធី Killer Karaoke Cambodia យើងបានរៀបចំដោយឆាកដ៏ប្រណិតអស្ចារ្យដើម្បីស្វាគមន៍មកកាន់រដូវកាលទី2ហើយវិញ្ញាសាក៏យើងមានប្លែកនិងអស្ចារ្យជាងរដូវកាលទី1ទៀតដើម្បីបំពេញឲ្យបងប្អូនយើងទទួលបានភាពរីករាយ បាទសូមជម្រាបជូនណាសម្រាប់កម្មវិធី Killer Karaoke Cambodia រដូវកាលទី2នេះគឺអស្ចារ្យរឹតតែពិសេសបាទជារដូវកាលទី1បាទគ្រាន់តែបងប្អូនមើលឆាកបាទមើលទៅលើឆាកនេះហាក់បីដូចជានៅសួនសត្វចឹង បាទ បាទឥឡូវយើងទៅមើលបាទនាំដល់បងប្អូនបាទអឺសូមជម្រាបជូនបាទនេះគឺជាទ្រង់បាទសម្រាប់ចិញ្ចឹមសត្វ យ៉ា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 បាទនេះបញ្ជាក់ជូនបងប្អូនណាមិនមែនកពើជ័រឯងកពើមែនតែនបាទមិនផ្សាយឲ្យមើលតិច អីយ៉ា យ៉ាបាទទៀតដល់លងបង យើងមើលទ្រង់មកបាទចិញ្ចឹមសត្វកពើនេះហាក់បីដូចជាហៅថាទ្រង់នៅព្រៃគេហៅថាព្រៃអាម៉ាហ្សូនអីចឹងទៅ ព្រៃដែលជ្រៅជ្រៅ ហ្នឹងហើយ បាទនេះគឺសត្វកពើមែនទែនមិនមែនសត្វកពើជ័រទេឥឡូវនាំអារម្មណ៍បងប្អូនទៅមើលកន្លែងទ្រុងដាក់ពស់បន្តទៀតបាទកន្លែងចំពស់អីយ៉ា នេះបាទ បាទ ទ្រង់នេះបាទចិញ្ចឹមសត្វពស់ពិតប្រាកដប៉ុន្តែគ្រាន់ថាកពើអីហ្នឹងគឺយើងបិទមាត់ការពារពស់ក៏អញ្ចឹងដែរយើងមានរុំស្កុតអីដើម្បីការពារសុវត្ថិភាព បាទនេះពស់មែនទែនបាទមិនមែនពស់ជ័រទេបងប្អូនចូលចិត្តទេ អូចូលចិត្តណាស់ខ្ញុំចូលចិត្តពស់មែនទែនហ្មង បាទនេះពស់មែនទែនបាទយើងសម្បូរសត្វទាំងអស់សិតសឹងតែជាសត្វដែលអស្ចារ្យគួរឲ្យខ្លាចព្រួយបាទហើយនេះគឺជាលក្ខខណ្ឌនៅក្នុងការប្រកួតនៅក្នុងកម្មវិធី Killer Karaoke Cambodia របស់យើង កម្មវិធី Killer Karaoke Cambodia រដូវកាលទី2នេះរឹតតែពិសេសរឹតតែអស្ចារ្យហើយមានវិញ្ញាសាប្លែកប្លែកជាច្រើនសត្វជាច្រើនដើម្បីបង្ហាញជូនដល់ប្រិយមិត្តទូរទស្សនិកជនការបង្ហាញសត្វនេះមិនមែនបានន័យថាយើងបង្ហាញសត្វឲ្យគាត់បានស្គាល់ច្រើនហ្នឹងឲ្យអូឲ្យមានអារម្មណ៍ថាស្អប់សត្វបាទមិនចូលចិត្តសត្វទេយើងចេះជួយថែរក្សាសត្វ អភិរក្សទាំងអស់គ្នា ទាំងអស់គ្នា បាទហើយនេះគឺជាការបង្ហាញជូននៅលក្ខខណ្ឌជាច្រើននៅក្នុងកម្មវិធី Killer Karaoke Cambodia រដូវកាលទី2នេះបងប្អូនយើងនឹងទទួលបាននូវភាពប្លែកប្លែកអារម្មណ៍ចាក់ជាមិនខាន បាទឥឡូវតុកតុកតុក brown ឆុកូឡេតសិនណា នឹងឆុកូឡេតសិនណា ទៅទៅកូនណា ឥឡូវយើងបង្ហាញវត្តមានអ្នកដែលទទួលបាននូវជោគជ័យនៅក្នុងកម្មវិធី Killer Karaoke Cambodia រដូវកាលទី1សិន បាទកាលពីរដូវកាលទី1យើងស្វែងរកបេក្ខជនដែលសុទ្ធតែជាអ្នកក្លាហានជាច្រើនអ្នក អូសុទ្ធខ្លាំងខ្លាំងបង ហើយយើងស្វែងរកឃើញហើយអ្នកទទួលបាននូវជ័យជំនះហើយនេះគឺជាបេក្ខជនដែលបានទទួលជ័យជំនះកាលពីរដូវកាលទី1 បាទហើយនេះគឺជាមុខមាត់របស់គាត់ដ៏ពិតប្រាកដរដូវកាលទី1បានឃើញហើយបាទនេះបងបាទ សល់ប៉ុណ្ណឹងបាទអ្នកឈ្នះកាលពីរដូវកាលមុនចឹងនៅក្នុងរដូវកាលថ្មីនេះរដូវកាលទី2តើបេក្ខជនដែលសល់ប្រហែលអ្នកអាចនឹងសល់ពីរដើមដូចនឹងអត់ទេ បាទ អាចស្វែងរកបន្តទៀត ហើយនេះការប្រកួតប្រជែងច្រើនវិយាសាទៅទម្រាំទទួលបានជោគជ័យមុខគាត់អញ្ចេះបាទ តែកាលពីរដូវកាលទី1នេះមានសក់មានអីត្រឹមត្រូវ ឥឡូវហើយសក់បាទសក់លថ្មីហើយនឹងអាលា ប្រិយមិត្តទស្សនិកជនបាទនេះគឺជាម្ចាស់ជ័យលាភីរដូវកាលទី1ហើយនៅក្នុងរដូវកាលទី2នេះយើងមានវិញ្ញាសាច្រើនជាបន្តទៀតដែលធ្វើការប្រកួតប្រជែងដើម្បីបង្ហាញពីសមត្ថភាពនៅក្នុងវិញ្ញាសាច្រើននៅក្នុងកម្មវិធី Killer Karaoke Cambodia ហើយបងប្អូនលោកតាលោកយាយពូឡំណាមីងទាំងអស់ទន្ទឹងរង់ចាំយូរហើយពេញមួយរដូវកាលឯណោះថាពេលណាទៅដល់ ឥឡូវនេះបានដល់ហើយវិញ្ញាសាថ្មីប្លែកអស្ចារ្យហើយបេក្ខជនថ្មីថ្មីផ្សេងផ្សេងទៀតបង្ហាញភាពក្លាហានរបស់គាត់ទៀត លឺសូតាឥឡូវយើងមានតារាចម្រៀងល្បីល្បីក៏ចូលរួមច្រើន អូចូលច្រើន តារាក៏ប្លែកផងសិស្សសានុសិស្សផង គ្រប់បាទគ្រប់ ការផង ទាំងអស់ មានតាអាចារ្យក៏ចូលដែរបាទសូមដាក់ពាក្យចូលដែរតើទ្រាំបានទេចៅអើយមិនអាចារ្យក្លាហានទេចូលរួមទាំងអស់គ្នា បាទអញ្ចឹងពេញចិត្តអត់ទេបងប្អូនហូខ្លាំងខ្លាំងមក បាទអរគុណមុននឹងបង្ហាញជូននៅវត្តមានរបស់បេក្ខជនដែលចូលរួមប្រកួតនៅក្នុងកម្មវិធី Killer Karaoke Cambodia ក៏ដូចជាវិញ្ញាសាអ្វីដែលប្លែកនៅក្នុងសប្តាហ៍ទី1នេះយើងខ្ញុំទាំងពីរអ្នកសូមអរគុណដល់អ្នកឧបត្ថម្ភធំនៅក្នុងកម្មវិធី សូមថ្លែងអំណរគុណដោយស្រាបៀរ Turbo សូមអរគុណដល់ Pepsi ទឹកពិសាអង្គរប្រូ ប្រិយមិត្តទស្សនិកជនពេលវេលាទៅលោកអ្នកកំពុងតែទន្ទឹងរង់ចាំនៅក្នុងវិញ្ញាសានៅក្នុងកម្មវិធី Killer Karaoke Cambodia ចង់ដឹងថាកម្មវិធី Killer Karaoke Cambodia រដូវកាលទី2នៅក្នុងសប្តាហ៍ទី1នេះបេក្ខជនគូទី1ជានរណាដូច្នេះសម្រាប់កម្មវិធីសូមចាប់ផ្ដើម បេក្ខជនដែលចេញមកបើកឆាកដំបូងគេនៅរដូវកាលទី2នេះគឺជាកម្ពុជាតារាកំប្លែងតល្បីឈ្មោះគឺនិក្រម បងប្អូននេះ ឆ្ងាយមើលអត់ទៅ តួឯងកុំយើងហ្នឹង បាទកម្មវិធីនេះឃើញចាស់ស្ដែងហើយមានយល់ទងជ្រៀងផងដាក់ឆក់ផងដាក់សឹកទម្លាក់ផងស្អីផងអូឃើញសពសារពើដូច្នេះហើយខ្ញុំបានជ្រៀងដល់តប់តុំតប់ដើមសត្វទាំងអស់ខ្ញុំអត់ខ្លាចទាំងអស់បាទខ្លាដំរីតោទំ ដៃណូស័រគឺសត្វសាហាវបំផុតមួយគឺខ្ញុំអត់ខ្លាចទាំងអស់ខ្លាចជាពិសេសជាងគេគឺមូស អើឥឡូវស្វាគមន៍ដល់បេក្ខជនអេតាណាស្វាគមន៍ដល់បេក្ខជនគូទី1បាទទី បេក្ខជនទី1មកសុំ ថៃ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 ចុះចុះអើចុះចុះសិន អត់មានទៅវិញទេតែមកចូលហើយដល់ចូលហើយ ធុងថៃថៃថៃចេះតែមើលក្រោយហ្មងបាទ អត់ទេអត់ទេ អូកំភៃបាយនេះរដូវកាលទី1បេក្ខជនដែលឈ្នះ បាទហើយបងមើលមុខដូចបងនេះដែរណាអើមើលហើយសេរីគ្នានេះ មិនដែរ អើមើលហើយប្រុងព្រៀបម្ចាស់ជ័យលេខ2សង្ស័យហ្នឹងហ៎ ពេពេ បាទ ចង់និយាយថាសល់តែហ្នឹងមកវិញហី សល់ហ្នឹងបាទពោះពោះឥឡូវបាននេះបាទឆ្អឹងជង្គង់ បាទបាទ កូនខ្ញុំមកស្រួលខ្លួនផង តែដាក់ពាក្យចូលចូល មានពេទ្យមើលមានពេទ្យមើល អត់គិតថាតារាអត់គិតថានិស្សិតឬមួយអ្នករកស៊ីអីទេចូលហើយអត់ទេបាទសញ្ញាកំភៃបង និយាយមួយខ្ញុំច្បាស់ណា និយាយបាច់បង ខ្ញុំប្រែតែខ្ញុំខ្លាចតែមូសហ្នឹងណា ហេខ្លាចតែមូសត្រូវខ្លាចមូសមូសគុណឈាមបកយគុណឈាម ខ្លាចអី ហើយពោះខ្លាចហើយបងពោះ អត់ អត់ខ្លាចពោះទៀត នេះអត់ខ្លាចទេ ពោះដប់សិនអត់ខ្លាចបាទហើយពូមានអារម្មណ៍យ៉ាងម៉េចដែរសម្រាប់ការចូលរួមនៅក្នុងកម្មវិធី Killer Karaoke សប្បាយ សប្បាយទៅមកហើយមិនដែរបងបើសិនជាដាក់ពោះខ្លាន់ពោះវែងពោះអីចូលទៅខ្លាចអត់ ខ្លាចទេ លេងអត់ខ្លាច អត់ខ្លាចអូខេឥឡូវសូមជម្រាបលក្ខខណ្ឌបងណា បាទបាទកូនអាបងឈឺ អត់ អត់ឈឺមានពេទ្យមើលពេទ្យ មួយផ្លែតបង ដល់មានពេទ្យមើល ទៅហើយប្រឡងហើយមួយផ្លែតបងជាប់បងតតទៀតបើសិននេះអត់ជាប់ទេអត់អីទេណា បាទទៅមើលកូនវិញបាន យល់ទេណាអញ្ចឹងខ្ញុំប្រាប់លក្ខខណ្ឌ ខ្ញុំសុំធ្លាក់បងជិល អត់ទេ អេតោះប្រពន្ធគេឲ្យធ្លាក់ទេ ឲ្យធ្លាក់ បាទក្រុមពេទ្យនេះគ្រប់ត្រូលច្រើនចង់ឃើញពូពូទៅ ហើយយើងមានពេទ្យគ្រូផ្ទាន់អីមកអត់ភី ខ្លួនឯងទីកនតែធ្លាប់លេងហ្នឹង ធ្លាប់ ហេធ្លាប់ហើយ ខ្ញុំមើលខ្ញុំមើលហ្នឹងគឺប្រកាសថារត់បាត់ទេ មានទេ អត់ទេសឆ្លងកាត់ទេគាត់នៅរឿងឆក់ហ្នឹងឆក់អស់ចិត្តហើយពួកក៏ធ្លាប់លេងជាមួយសត្វពើខ្លាចលេង មិន ធ្លាប់លេងជាមួយ មិនខ្លាច អត់ខ្លាចអស់ បាទពីតែឯងគឺរុញឲ្យគេងាប់ បាទឥឡូវជម្រាបពីលក្ខខណ្ឌសូមជម្រាបជូនថាទោះបីជាមានរឿងអ្វីកើតឡើងក៏ដោយដូច្នេះសូមចាប់ផ្ដើមកម្មវិធី Killer Karaoke Cambodia រដូវកាលទី2សប្តាហ៍ទី1 ការប្រកួតគូទី1វិញ្ញាសាទី1យោតងគុណលេខទ័រ បាទឥឡូវនេះបេក្ខជនរបស់យើងបានរៀបចំរួចហើយបាទនៅលើទូង នៅលើទូងបាទនេះគឺជាវិញ្ញាសាចាប់ផ្ដើមនៅក្នុងរដូវកាលទី2នេះនៅក្នុងសប្តាហ៍ទី1បាទជាមួយនឹងបេក្ខជនកម្ពុជាតារាកំប្លែងនៅក្នុងប្រទេសកម្ពុជាហើយថ្ងៃនេះកំពុងថ្មឹងថ្មាហើយបាទ អីមិនបងភ័យមើលមុខ មិនដែរពូឡើងលើជ្រុញយ៉ាង ចឹងថាថាលវលចំបាត់ អត់លវលទេឥឡូវនេះគឺនៅលើទីបានល្អពូ ហើយខ្លាចសត្វអីជាងគេបងក្នុងចំណោមមានក្រពើមានពស់មានតកែមានតកួតមានអី សឹងទាំងអស់ហ្នឹង ខ្លាចទាំងអស់ហ្មងណា អស់ បាទ អូចាំបើក្រពើ តឡនតនខ្លាចហ្នឹងសង្ស័យនេះ អាចអាច អូតឡនតនខ្លាចអី អត់ខ្លាចទេតោះឥឡូវចេះមុននឹងចាប់ផ្ដើមសូមផ្ញើឆ្អឹងបេក្ខជនរដូវកាលមុនផងទុក បាទនេះសូមផ្ញើអាលាក្បាលគាត់ផង មើលហើយបងណា អើពើវាមិនដែលទុកសាច់អីទុកឆ្អឹងហើយ ដូច្នេះសូមចាប់ផ្ដើមនៅវិញ្ញាសាទី1សម្រាប់បេក្ខជនទី1គូទី1ញាសាយោតងបនលេខតើ Killer Karaoke Cambodia សូមចាប់ផ្ដើម យោយោ លេស៊ីក្លូទៅសាថ្មីឃើញស្រីស្រីពាក់អាវផាខ្ញុំស្មានតែផាគេយកមកថ្មីស៊ីក្លូទៅសាចាស់ស្រីស្រីចាស់ណាសើពេញទុំណាត់ចង់ហៅតែសើមើគេនិយមមកថ្មីកាយខ្ញុំចូលមកគេជីស៊ីក្លូមើលស្រីស្រីមើលទៅជីស៊ីក្លូមើលស្រីស្រីខ្ញុំសុំចិត្តដែរអើយអើយជីស៊ីក្លូទៅសាច់ចាស់អូយសាច់ចាស់អូយជីស៊ីក្លូទៅសាច់ចាស់ទៅសាច់ចាស់ មកហើយមកហើយ អេពូ មិនលើកផុតទេបាទ អត់ទេ មកបាយចេះទេចេះវាហុំជើងអូ គេថាអត់ខ្លាចអី ណែពូនេះបោះត្រានេះ អត់ទេស្លូតតាស្លូត ពូគ្នាសងល់នេះភ័យចឹងអីនេះ គេស្គាល់ក្រុមនេះ បាទចឹងសូមអបអរសាទរសម្រាប់បេក្ខជនទី1គឺទី1 សូមក្រាំងណាស់ដល់គ្នា សូមទស្សនាសកម្មភាពមួយនេះបន្តិចពិតជាគួរឲ្យចាប់អារម្មណ៍ទឹកនៅក្នុងដាវគូត្រជាក់វាសត្វជាច្រើនក្បាលវារល់មិនឈប់គូក្រុមជ្រៀងបដោរមួលខ្លួនបដោទំនងដូចជាខ្លាចសត្វទាំងនោះតើលោកអ្នកជឿឬក៏មិនជឿ មិនដែរពូអត់មានប្រកួតហើយមិញវាសាយល់ទូបលិចទឹក អត់បញ្ហា អត់អីមិញពូ អត់បញ្ហាមិនស្រែកស្រែកម៉េះ អេមកដល់នេះហើយ អូមិនឃើញនៅលើទូមិនឃើញស្រែកខ្លាំងណាគាត់ដាក់ចូលរកទឹកវិញស្រែកយកស្រែកយកហ្មង ជួយជួយអាមួយនោះហុំហុំហុំជើងហុំ អាហ្នឹងទៅថតណាឈរចិត្តមីនឆ្ងាយពីមីនអត់បញ្ហា ចូល មិន ដាក់កែ កែចំណោសត្វទាំងអស់នោះអត់មានអីខ្លាចទេណាពូដែរអត់មានខ្លាចសត្វអីទាំងអស់ហ្មងហ៎ លេងសើចម៉ែ បាទឥឡូវសត្វមកញ៉ាំដាក់ចូលកង្កែបហ្នឹងឃើញស្រែកដែរនេះ ហេយកបានមើលឃើញតុនតុន បាទអីបើស្រែកបាត់ភ្នែកហ្នឹងយើង GC color បាទប៉ុន្តែមានកពើមិនមាននឹងកពើចូលអត់ ឃើញ ដាក់កពើចូលអត់ ឃើញ ហើយមិនទៅពេលប៉ះកពើអារម្មណ៍ពេលប៉ះហ្នឹង អត់ទេប៉ះខ្លួនជិញ ប៉ះ បាទ អត់អីណាពូ ហ៎ បើឃើញប៉ះឃើញតែពូសប្បាយចិត្តឡើយហ្នឹងដូចជាមិនហង តែអត់មិនស្បាយចិត្តទេគាត់ថាវាមិនអើយអូនឯងកុំនិយាយចឹងអូនខ្ញុំទៅខ្ញុំខឹងអ្នកចងទៅ ចងចង ចងចងពេកហ៎ ចងអញ្ចឹងហើយវាអាចហើចេះអត់កើតទៀតទេ បាទ បើយើងចេះមកផុតណា ចងចង ចងចងឲ្យជាប់ចឹងឯងពូបាទ ពួកខ្លាចធ្លាក់ទៅក្នុងទឹកហ្នឹងរត់តែពិបាកជាងហ្នឹង អត់ទៅវេទនា បាទ ឡាប់ហ្មងហ្នឹង បាទចឹងអរគុណច្រើនបងណា បាទ ចាំរង អរគុណ ចាំបងប្អូនយើងគាត់បោះឆ្នោតថាបេក្ខជនទី2គាត់លេងវិសាយអត់ទាន់ដឹងទេបាទចឹងអរគុណសម្រាប់សិនចឹងបងណា អរគុណ អរគុណអបអរសាទរដល់បេក្ខជនទី1មួយ បាទទៅហើយលោកអ្នកក៏បានឃើញក្នុងការប្រកួតប្រជែង អត់ដល់ពេលចូលហើយទៅដើរចឹងមក អីសត្វអីក៏អត់ខ្លាចដែរ បាទ តែពេលឡើងលើការប្រកួតមែនទេភ័យណា ត្រូវ បាទបាទ